អ្នកណាដែលនិយាយថារ៉ូណាល់ដូល្អជាងមេសស៊ីអ្នកទាំងអស់នោះមិនយល់អ្វីសោះអំពីបាល់ទាត់អ្នកណាដែលនិយាយថាគ្រីស្ទីណូរ៉ូណាល់ដូល្អជាងលីអូណែលមេសស៊ីអ្នកទាំងអស់នោះពិតជាមិនដឹងអ្វីសោះអំពីបាល់ទាត់នោះទេនេះបញ្ជាក់តាមសម្ដីរបស់វីរៈបុរសសញ្ជាតិហូឡង់គឺលោកម៉ាកូវ៉ាន់បាស្តែននិយាយអំពីការជជែកដេញដោលរវាងរ៉ូណាល់ដូនិងមេសស៊ីវីរៈបុរសក្រុមអេស៊ីមីឡានគឺលោកវ៉ាន់បាស្តែនបាននិយាយដូចនេះថាគ្រីស្ទីណូរ៉ូណាល់ដូគឺជាកីឡាករដ៏អស្ចារ្យម្នាក់ប៉ុន្តែអ្នកណាដែលនិយាយថារ៉ូណាល់ដូល្អជាងមេសស៊ីនោះគឺគាត់មិនយល់អំពីបាល់ទាត់នោះទេលោកបាស្តែនបាននិយាយបន្តទៀតថាមេសស៊ីគឺមានលក្ខណៈពិសេសមិនអាចចម្លងបាននិងមិនអាចធ្វើបានម្ដងទៀតទេកីឡាករដូចគាត់លេចឡើងរាប់ពី50ឆ្នាំទៅ100ឆ្នាំតែប៉ុណ្ណោះនេះមិនមែនជាលើកដំបូងនោះទេដែលគេបានសរសើរមេសស៊ីតែតែមានកីឡាករឬអតីតមិត្តរួមក្រុមមួយចំនួនបាននិយាយថាកីឡាករវ័យ34ឆ្នាំរូបនេះគឺជាកីឡាករឆ្នើមបំផុតក្នុងប្រវត្តិសាស្ត្ររបស់បាល់ទាត់ប៉ុន្តែយ៉ាងណាមិញលីអូណែលមេសស៊ីរដូវកាលដំបូងមិនសូវជាល្អនោះទេជាមួយនឹងក្រុម Paris Saint-Germain បើធៀបជាមួយរ៉ូណាល់ដូវិញគឺគាត់សុទ្ធបញ្ចូលទីបាន18គ្រាប់នៅ Premier League សម្រាប់ឲ្យក្រុម Man U ក្នុងរដូវកាលដំបូងដូចគ្នាប៉ុន្តែមេស៊ីបានឈ្នះពានរង្វាន់ Ballon d'Or លើកទី7របស់គាត់នៅឆ្នាំ2021ខណៈដែលខ្សែប្រយុទ្ធជើងចាស់ Ronaldo បានឈ្នះ Ballon d'Or តិចជាងមេស៊ីចំនួន2ពានរង្វាន់ហើយការតាមស្មើពីរង្វាន់បុគ្គលដែលមានឥទ្ធិពលសម្រាប់ Ronaldo មួយនេះគឺប្រហែលមិនអាចទៅរួចនោះទេស្របពេលដែលវ័យគាត់គឺកាន់តែចាស់ហើយហើយជាបាតុរបស់គាត់ក៏កាន់តែគៀដល់ទីបញ្ចប់ផងដែរបាននេះជាសម្ដីរបស់លោក Van Basten បាទគាត់បានលើកឡើងតែបងប្អូនយល់យ៉ាងណាដែរគឺអាចខមមិននៅខាងក្រោមនេះបានហើយជាចុងក្រោយនេះក៏សូមគោរពលាបងប្អូនត្រឹមតែប៉ុណ្្នេះនឹងវិលមកជួបគ្នានៅព័ត៌មានក្រោយៗទៀតសូមអរគុណសូមគោរពលា